ការសូត្រនមស្ការចំពោះព្រះរតនត្រ័យនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសានមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសានមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសាឥតិពិសូភគវាអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរពុរិសធម្មសារធិសត្ថាទេវមនុស្សានាងបុទ្ធោភគវាស្វកតោភគវតាធម្មោសន្តិទ្ធិកោអាកាលិកោអេហិបាសិកោបណយិកោបញ្ចតាំងវេឌិតាបោវិញ្ញុហិសុបតិបណ្ណោភគវតោសាវកសង្ឃោឧជុបតិបណ្ណោភគវតោសាវកសង្ឃោญาญาปฏิปันโนภะคะวะโตสาวกสังโฆสามีจิปฏิปันโนภะคะวะโตสาวกสังโฆญาณิดังจัตตาริปุริสยุกามิอันธบุริสปุกลาเอสัมภะคะวะโตสาวกสังโฆอาหุเนยโยปาหุเนยโยนาคิเนยโยอัญจลิกรเนยโยอนุตตรังปุญญาเขตังโลกัสสัง